ានណារូបពេលដែលស្លដាក់ប្រមាណក៏អត់ជូរខ្លាំងដែរបើយើងស្លជាមួយនឹងម្ជូរអំពិលម្ជូរក្រូចឆ្មាបើយើងច្បាច់ច្រើនទៅវាធ្វើឲ្យយើងជូរប៉ុន្តែបើនេះគឺដាក់ចោលនឹងណាក៏អត់ជូរដែរតែគេហៅថាជូរល្មមចា៎អូនៅខាងនោះទៀតមកជូរតគួនក៏បានយើងស្លមកជូរដើមចេកយើងស្លមកជូរតងល្ពៅស្លអីក៏បានចាSo,
ងជ្រុំទៅបីនេះប្រហុកនឹងយើងរៀងហើយស្អាតណាស់ប៉ុន្តែក៏វាអាចពុះនឹងវាសម្រាំងនៅអាកតិចកទីនេះចា៎បន្តទៀតគឺយើងដាក់បន្លែរបស់យើងចូលដាក់ចេញយើងចូលដើម្បីឲ្យឆ្អិនត្រប់គ្នាតែម្ដងចា៎Kreng ជាមួយនឹងដើមចេករបស់យើងចាគឺឆ្អិនហើយមានរសជាតិឈ្ងុយឆ្ងាញ់ខ្លាំងណាស់អរគុណច្រើនសម្រាប់ការចូលរួមគ្រប់ត្រួតនៅ Channel របស់យើងខ្ញុំដែលតែងតែមានវីដេអូថ្មីៗជូនដល់